ក្រាស laptop នេះបាទក្រាស laptop នេះល្មមៗគឺយើងអត់អាចផលិតដោយដៃបានទេបាទគឺជាផលិតផលដែលផលិតចេញមកពីម៉ាស៊ីនពុម្ពបាទតាមពិតទៅគឺជ័រនេះគឺជាជ័របរិយាចាយដំបូងគឺដូចជ័រកាធន់បាទជ័រកាធន់ជ័រស្អីស្អីហ្នឹងបាទគេយកបាទទិញពីយើងទៅ1គីឡូ2-300លុយខ្មែរហ្នឹងបាទគេយកទៅធ្វើដល់លក់ក្នុងគេដើរទិញតាមភូមិគេដើរទិញតាមភូមិគេយកទៅលក់ក្នុងរោងចក្រតែម្ដងបាទរោងចក្រឬក៏ឈ្នួញកណ្ដាលដែលទិញពីជើងតទៅណាបាទបើយើងខ្ជិលយកទៅលក់នៅរោងចក្រយើងលក់ឲ្យឈ្នួញកណ្ដាលទៅចំណេញបាន1គីឡូ100-200ទៅបាទខ្ញុំមកដឹងដូចគ្នាបើដែរលក់អត់ចាយទេបាទហើយនេះគឺជាក្រាស់តបបាទគេយកបាទជាប់យើងធម្មតាដូចខ្ញុំនិយាយអញ្ចឹងបាទយកទៅផលិតនៅបាទក្នុងរោងចក្របាទហើយរោងចក្រក្រាស់ណាបាទហើយបើតាមគិតមើលមិនមែនម៉ាស៊ីនតូចតូចទេបាទនេះគឺប្រេះនេះបាទឃើញអញ្ចឹងតែគេមានម៉ាស៊ីនគេធំត្រូវបាទមានម៉ាស៊ីនសកត់ពុំមានម៉ាស៊ីនចាក់ធំត្រូវអីមែនចេះតែផលិតឃើញអញ្ចឹងផលិតបានងាយៗទេមែននេះបាទមានម៉ាស៊ីនធំធំមកបាទមកទៅការទិញជ័រទិញអីទៅបាទហើយជ័រគេថ្លឹងធំត្រូវបាទនេះខំពីខំថ្លឹងហើយអស់អាចអស់ណោមកគេយកក្រាស់ហ្នឹងមកក្រាស់ហ្នឹងឧទាហរណ៍ក្នុងមួយក្រាស់ហ្នឹងផលិតជ័រអស់ប្រហែលគីឡូប្រហែលខំប្រហែលអីបាទហើយក្នុងមួយខំប្រហែល100បាទគិតចាស់គិតឡើងទៅបាទក្នុងក្រាស់ហ្នឹងចំណេញបាន100-200អីហ្នឹងបាទ100-200ខ្មែររាប់ពាន់ក្រាស់បាទមកប្រទេសកម្ពុជាបាទគឺប្រើក្រាស់ទាំងអស់បាទហើយគិតមើលទៅការរកចាក់ហ្នឹងចំណេញប៉ុណ្ណាបាទបាទបើយើងបាទគិតមើលគឺចំណេញច្រើនបាទដោយសារតែយើងគិតមើលចេះពួកអីក្រាស់ប៉ុណ្នេះមែនបើតាមគិតមើលអស់ជ័រប្រហែលជាអត់ដកន្លះគីឡូទេបាទបើតាមគិតមើលណាបាទហើយប្រើទុំទុំហ្នឹងហើយជ័រនេះជ័រស្ពត់ដល់ពីមុនទេបាទពីមុនជ័រហុយឥឡូវជ័រស្ពត់បាទចាក់ពណ៌ចាក់អីចូលទៅគឺអែមែនតើបាទគិតតាំងពណ៌ពីអីទៅទៀតបាទក្នុងក្រាស់មួយអញ្ចឹងទៅបាទបាទអរគុណច្រើនបាទក្រាស់ល្អបាទក្រាស់ល្អ